សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទអឺមានវីដេអូមួយចង់ឲ្យបងប្អូនទស្សនាបាទការកំសាន្តបងប្អូនហើយបងប្អូនដែលចូលចិត្តថាទេសភាពវាលស្រែវាលបឹងហើយដុតត្រីហ្នឹងគឺថាត្រូវហើយបងប្អូនអើយដោយសារតែនេះខ្ញុំបាននាំបងប្អូនបាទទៅវាលអញ្ចឹងណាទៅបងសំណាញ់ហើយទៅរាវចាប់អញ្ចឹងទៅបងប្អូនហើយក៏បានត្រីនេះយកវាមកដុតអឺរបៀបថាដុតបែបធម្មជាតិណាបងប្អូនអរគ្នាបាទដុតចម្បើងអញ្ចឹងបងប្អូនហើយយើងក៏មាន ម្សៅស៊ុបទៅជ្រលក់ផងដែរបងប្អូនអើយគេថាជាតិដល់បើជាតិហើយបងប្អូនអើយគេថាហើយវាអមទៅដោយអទេសភាពវាលបឹងវាលស្រែទៀតគឺថាខ្ញុំចូលចិត្តមែនតើបងប្អូនហើយវីដេអូនេះគឺផ្ញើជូនទៅដល់បងប្អូនដែលចូលចិត្តបែបអឺ relax អីទេសភាពវាលបឹងវាលស្រែដុតត្រីអញ្ចឹងគឺថាផ្ញើជូនទស្សនាបាទសម្រាប់វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេអរគុណបងប្អូនអរគ្នាហើយបងប្អូនដែលចូលចិត្តវីដេអូរបស់ខ្ញុំជួយ like ជួយ share មួយផងបាទ bye bye ចាំទស្សនាវីដេអូក្រោយ។